ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់ខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតកតងទៅនឹងក្រៅខ្ចប់ពាក្យបាន5ខែពេលនេះសុផានលិនដាបង្ហាញខ្លួនជាមួយនឹងសមាជិកថ្មីក្នុងផ្ទៃយ៉ាងភ្ញាក់ផ្អើលចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមពីណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញកញ្ញាសុផាលីនដាដែលបងប្អូននិងប្រិមិត្តទាំងអស់គ្នាបានស្គាល់ថាជាតារាបង្ហាញម៉ូដនិងធ្លាប់ធ្វើជាពិធីការនីប្រចាំស្ថានីយ៍ប៉ុស្តិ៍លេខ5ផងដែរនោះយោងតាមគណនី Facebook ផ្លូវការរបស់កញ្ញាបានបង្ហោះរូបថតប្រមាណជា3ទៅ4សន្លឹកដោយបានបង្កជាការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់ប្រិមិត្តនិងហ្វេនហ្វេនរបស់កញ្ញានៅក្នុងរូបនោះគឺនាងមានផ្ទៃពោះបង្ហោះដោយអមភ្ជាប់ជាមួយនឹង caption មួយឃ្លាដែលបាននិយាយថាឆ្នាំថ្មីសមាជិកថ្មីគួររំលឹកដែរតារា model ស្រីនឹងជាពិធីការនីទូរទស្សន៍ប៉ុស្តិ៍លេខ5កញ្ញាសុផាលីនដាទើបតែបានចាប់ដៃជាមួយសង្សារអនិច្ចជនខ្មែរអាមេរិកវ័យល្បាក់30ស្ដើងជាថៅកែហាងញ៉ាំអីមួយកន្លែងផងដែរតាមរយៈដំណឹងមួយនេះធ្វើឲ្យ fan fan ជាច្រើនមានការភ្ញាក់ផ្អើលចាប់ភ្ញាក់ផ្អើលលើពីនេះទោះបីជាយ៉ាងណាក៏ដោយក៏អ្នកនាងនៅតែទទួលបានការស្រឡាញ់និងគាំទ្រពីសំណាក់ fan fan ដែលចាំផ្ដល់ជាកម្លាំងចិត្តដល់នាងផងដែរចានេះគឺជារឿងមួយដែលគួរឲ្យចាប់ភ្ញាក់ផ្អើលមែនទែនចំពោះអ្នកនាងសុផានិនដាដែលទើបតែភ្ជាប់ពាក្យចាស់កាលពីពេលថ្មីៗនេះប៉ុណ្ណោះស្រាប់តែបង្ហាញឈុតចាស់ចិនដែលអមជាមួយនឹង caption មួយឆ្នាំថ្មីសមាជិកថ្មីដែលអ្នកនាងកំពុងតែពពុះផងដែរហើយបើទោះបីជាបែបនេះក៏មានបណ្ដា fan fan ជាច្រើនមានការចាស់លើកទឹកចិត្តនិងជូនពរឲ្យមានសុខភាពល្អទាំងម្ដាយនិងកូនផងដែរចា៎តកតងទៅនឹងប៉មមីនីក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នេះខ្ញុំប្រសិនបាទលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗដែលក្តៅៗផ្លែកៗហើយតាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នេះខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមកាន់តែភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា